ឲ្យមិត្តយើងអើយខីសវងវងណាបងអើយហាអើយនៅកន្លែងរៀបផ្ទះសំបាននៅកន្លែងរៀបផ្ទះសំបានរៀបចំរួចហើយពួកយើងក្មេងក្មេងមានលេងល្បែងប្រជាប្រិយល្បែងប្រជាប្រិយសូមជម្រាបសួរអ្នកប្រុងថ្លៃសូមមកមកអូនអើយហាអើយអូនមានលីសៃបានជួបបងមានលីសៃបានជួបបងអូនចង់ដឹងអ្នកប្រុងស្នេហ៍ស្នោសូមមកអូនអើយហាអើយចង់ឲ្យប្រុងបងរៀបរាប់ប្រាប់ចង់ឲ្យប្រុងរៀបរាប់ល្បែងប្រជាប្រិយមានអ្វីខ្លាំងគ្រាន់តែប៉ុណ្ណឹងសូមអូនកុំភ័យសូមមកណាបងអើយហាអើយមកលោកលីរៀបរាប់ប្រាប់មកលោកលីរៀបរាប់ប្រាប់លេងបងអង្គុញហើយលាក់កន្សែងសូមមកណាបងអើយហាអើយលេងចាប់កូនខ្លៃរួចលេងស្ដេចចង់លេងចាប់កូនខ្លៃរួចលេងស្ដេចចង់ឬលេងទាញគ្រាប់មកប្រាប់ឲ្យដឹងសូមមកនេះហើយប្រុសលឹងល្បែងប្រជាប្រិយកំប្លង់ប្លង់ងាយនំគ្នាលេងត្រុតទាំងចិត្តបរិសុទ្ធជារបាំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងហាអេកំប្លង់ប្លង់ងាយនំគ្នាលេងត្រុតទាំងចិត្តបរិសុទ្ធជារបាំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងហាអេងាអើអើយត្រុតខ្ញុំមកដល់ហើយដល់ក្រៅអស់របងរទិញអស់គូផងថ្លៃឲ្យចងក្រងអស់ខ្សែទីមណានាងណាចងក្រងអស់ខ្សែទីមហាអេងអើ
កោឈប់អោនៅក្រៅស្រែកហៅអោនៅតានជុំរៀបអោសូមទៀនថ្លៃឲ្យព្រះលានអោជូលេណានាងណាព្រះលានអោជូលេកំ plong plong ងាយនំគ្នាលេងត្រត់ទាំងចិត្តបរិសុទ្ធជារបំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងហាអេកំ plong plong ងាយនំគ្នាលេងត្រត់ទាំងចិត្តបរិសុទ្ធជារបំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបង